នៅទីស្នាក់ការកណ្ដាលគណៈបកសំរងស៊ីកាលពីព្រឹកថ្ងៃទី2ខែវិច្ឆិកានេះសមាជិកសមាជិកាក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌជាប់ឆ្នោតគោតាគណៈបកសំរងស៊ីបានមកជួបជុំគ្នាដើម្បីប្រជុំផ្លាស់ប្ដូរមតិយោបល់បទពិសោធន៍អំពីបញ្ហាប្រឈមទាំងឡាយណាដែលបានជួបប្រទះនៅតាមមូលដ្ឋាននៅក្នុងទូទាំងរាជធានីខេត្តក្រុមការដឹកនាំរបស់លោកស្រីអគ្គលេខាធិការគណៈបកសំរងស៊ីកែសវណ្ណរតន៍លោកអេងឆៃអៀងសម
ដោយក៏មានការចូលរួមពីថ្នាក់ដឹកនាំសមាជិកសភាមណ្ឌលភ្នំពេញដែលក៏មានការចូលរួមពីថ្នាក់ដឹកនាំសមាជិកសភាគណៈបកសំរងស៊ីមួយចំនួនទៀតផង នៅឱកាសព្រឹកនោះលោកស្រីកែសវណ្ណរតអគ្គលេខាធិការគណៈបកសំរងស៊ីបានមានមតិស្វាគមន៍ដោយបានកោតសរសើរខ្ពស់ចំពោះទឹកចិត្តរបស់ក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសំរងស៊ីទាំងអស់ដែលបានចំណាយពេលវេលាធ្វើដំណើរពីតាមបណ្ដាខេត្តក្រុងនានាមកជួបជុំនៅទីស្នាក់ការកណ្ដាលគណៈបកសំរងស៊ីរាជធានីភ្នំពេញសកម្មភាពនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីការស្រស់ស្រួលឯកភាពគ្នាជាធ្លុងមួយរវាងបណ្ដាថ្នាក់ដឹកនាំគណៈបក
ដែលក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសម្រងស៊ីមកពីគ្រប់ទិសទីទាំងអស់ប្រមូលផ្ដុំគ្នាដើម្បីចែករំលែកនៅបទពិសោធន៍ផ្ដល់នៅព័ត៌មានអំពីមូលដ្ឋានដែលកំពុងកើតមានឡើងហើយជាកង្វល់របស់ប្រជាពលរដ្ឋនិងទទួលយកនៅអនុសាសន៍ដំណោះស្រាយល្អៗពីថ្នាក់ដឹកនាំគណៈបកសម្រាប់ជាការឆ្លើយតបប្រឆាំងទៅនឹងភាពមិនប្រក្រតីដែលកើតមានឡើងនៅតាមមូលដ្ឋានរៀងៗខ្លួនវិញនៅក្នុងរបៀបវិរៈនៃអង្គពិធីក្រោម
ដែលបានជួបប្រទះនៅក្នុងមូលដ្ឋានរបស់ខ្លួនដែលមន្ត្រីបានយកចិត្តទុកដាក់ដោះស្រាយរួមទាំងបញ្ហាមួយចំនួនទៀតដែលក្រុមប្រឹក្សាទាំងអស់គ្រោងនឹងស្នើទៅគណៈអភិបាលឲ្យជួយដោះស្រាយនៅក្នុងកិច្ចប្រជុំនាខែបន្ទាប់ ជាលទ្ធផលមានការកត់សម្គាល់ថាទាំងគណៈអភិបាលស្រុកគណៈអភិបាលរាជធានីខេត្តមួយចំនួនបានយកចិត្តទុកដាក់ចំពោះសំណើរបស់ក្រុមប្រឹក្សាគណៈបកប្រឆាំងប៉ុន្តែក៏នៅមានខេត្តក្រុងស្រុកខណ្ឌមួយចំនួនទៀតហាក់ប្រងើយកន្តើយមិនយកចិត្តទុកដាក់ចំពោះសំណើរបស់មន្ត្រីបកប្រឆាំងទោះបីសំណើរទាំងអស់នោះមានចរិតដើម្បីឲ្យមានការអភិវឌ្ឍនៅក្នុងមូលដ្ឋាននិងបំរើដល់ប្រយោជន៍ប្រជាពលរដ្ឋក៏ដោយ លោកយ៉ុងសុវណ្ណសមាជិកសភាមួយរូបទៀតរបស់គណៈបកសំរងស៊ីក៏បានជម្រាបទៅសមាជិកអ្នកចូលរួមនៅក្នុងព្រឹកនោះផងដែរអំពីអ្វីដែលប្រជាពលរដ្ឋតែមានការភ័ន្តច្រឡំហើយអ្នកមានអំណាចតែបានឆ្លៀតឱកាសកេងចំណេញលើប្រជាពលរដ្ឋនោះថាគួរតែក្រុមប្រឹក្សាទាំងអស់បានដឹងហើយបញ្ជ្រាបព័ត៌មានទាំងនេះរួមទាំងការតស៊ូមតិដើម្បីប្រយុទ្ធប្រឆាំងទាំងអស់គ្នាដែលបញ្ហាទាំងអស់នោះរួមមានការបង្ខំឱ្យប្រជាពលរដ្ឋចេញលុ
ក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌជាប់ឆ្នោតមកពីគណៈបកសំរងស៊ីដែលបានបញ្ចប់ទៅនៅវេលាម៉ោង 5:00 ដល់ 2 ថ្ងៃត្រង់សមាជិកអ្នកចូលរួមទាំងអស់ត្រូវបានអនុញ្ញាតឲ្យសម្រាកទទួលទានអាហារសាមគ្គីនិងត្រៀមខ្លួនចូលរួមកម្មវិធីជាបន្តទៀតគឺកម្មវិធីរំលឹកខួបអបអរសាទរឆ្នាំទី 15នៃថ្ងៃបង្កើតគណៈបកសំរងស៊ីថ្ងៃទី 2 ខែវិច្ឆិកា 1995 ថ្ងៃទី 2 ខែវិច្ឆិកាឆ្នាំ 2010 ដែ